ដំណឹងមិនទាន់តម្លៃប្រេងហក់ឡើងហួស100ដុល្លារភ្លាមៗបន្ទាប់ពីភ្លើងសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់បានផ្ទុះឡើងកាន់តែខ្លាំងនៅម៉ោងនេះលេខរាប់លានគូកំពុងសម្លឹងទៅកាន់តំបន់មជ្ឈិមបូព៌ាដែលកំពុងឆេះឆាបដោយភ្លើងសង្គ្រាមយ៉ាងសន្ធោសន្ធៅកងកម្លាំងការពារជាតិអ៊ីស្រាអែលឬ IDF បានចេញសេចក្តីថ្លែងការណ៍មួយថាខ្លួនបានចាប់ផ្ដើមរលកនៃការវាយប្រហារដ៏ទ្រង់ទ្រាយធំទៅលើហេដ្ឋារចនាសម្ព័ន្ធយោធារបស់អ៊ីរ៉ង់នេះមិនមែនជាការប៉ះទង្គិចធម្មតានោះទេប៉ុន្តែវាគឺជាការវាយប្រហារចំគោលដៅយុទ្ធសាស្ត្រក្នុងទីក្រុងធំៗរួមមានទីក្រុងអេអូរ៉ង់ទីក្រុងអេហ្វាហាននិងតំបន់ភាគខាងត្បូងនៃប្រទេសអ៊ីរ៉ង់យោងតាមរបាយការណ៍ពីទីភ្នាក់ងារសារព័ត៌មានជាតិរបស់លីបង់មិនត្រឹមតែក្នុងប្រទេសនោះទេសូម្បីតែនៅជាយក្រុងភាគខាងត្បូងនៃទីក្រុងបេរូប្រទេសលីបង់ក៏រងការវាយប្រហារតាមអាកាសយ៉ាងទំនំផងដែរអ៊ីស្រាអែលបានអះអាងថាយន្តហោះចម្បាំងរបស់ខ្លួនបានកំទេចជងទម្របាញ់រ៉ុកែតរបស់ក្រុមហេបូឡារាប់សិបគ្រឿងដែលស្ថិតនៅភាគខាងត្បូងនៃទន្លេនីតានីក្នុងប្រតិបត្តិការនៅអ៊ីរ៉ង់ IDF បានផ្ដោតទៅលើរោងចក្រផលិតម៉ាស៊ីនរ៉ុកែតនិងទីតាំងបាញ់បង្ហោះមីស៊ីលបាឡីស្ទិកចម្ងាយឆ្ងាយអ្វីដែលកាន់តែតានតឹងជាងនេះទៅទៀតនោះគឺការវាយប្រហារទៅលើបញ្ជាការដ្ឋាននៃកងកម្លាំងសន្តិសុខផ្ទៃក្នុងនិងកងជីវពលបាចាស់ដែលជាកម្លាំងបង្ក្រាបដ៏សំខាន់របស់អ៊ីរ៉ង់នៅតាមដងផ្លូវក្នុងទីក្រុងតេអ៊ីរ៉ង់សំឡេងស៊ីរ៉ែនអាសន្នបានបន្លឺឡើងយ៉ាងខ្លាំងនិងឥតដាច់ខណៈដែលផ្សែងខ្មៅហុយទលោមពេញផ្ទៃមេឃចំណុចរបត់ដ៏សំខាន់មួយទៀតនោះក្នុងវិបត្តិនេះគឺការប្រកាសតែងតាំងមេដឹកនាំកម្ពុជាថ្មីរបស់ប្រទេសអ៊ីរ៉ង់លោកម៉ូចាបាខាមេនីដែលជាកូនប្រុសទី2របស់អតីតមេដឹកនាំកម្ពុជាអាលីខាមេនីត្រូវបានជ្រើសរើសឲ្យឡើងបន្តតំណែងការតែងតាំងនេះបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនិងមានភាពព្រួយបារម្ភជាខ្លាំងលោកប្រធានាធិបតីដូណាល់ត្រាំបានហៅការជ្រើសរើសនេះថាជារឿងដែលមិនអាចទទួលយកបានចំណែកឯអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់វិញបានឆ្លើយយ៉ាងដាច់អហង្ការថាក្នុងខណៈដែលការឈ្លានពានខាងយោធានៅតែបន្តយើងគ្មានចំណាប់អារម្មណ៍ក្នុងការចរចានោះទេអ្វីដែលយើងត្រូវធ្វើគឺឆ្លើយតបយ៉ាងម៉ឺងម៉ាត់បំផុតក្នុងពេលជាមួយគ្នាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនក៏បានផ្ញើសារអបអរសាទរមេដឹកនាំថ្មីរូបនេះដែលបង្ហាញពីសម្ព័ន្ធភាពកាន់តែរឹងមាំរវាងមូស្គូនិងតេអ៊ូរ៉ង់ឥឡូវនេះយើងងាកមកមើលពីផលប៉ះពាល់ដល់កាបូបលុយរបស់ប្រជាជនទូទាំងពិភពលោកវិញម្ដងសង្គ្រាមនេះកំពុងក្លាយជាឃាតករសេដ្ឋកិច្ចតម្លៃប្រេងឆៅពិភពលោកបានហក់ឡើងហួស100ដុល្លារក្នុងមួយបារ៉ែលដែលជាកម្រិតខ្ពស់បំផុតក្នុងរយៈពេល4ឆ្នាំចុងក្រោយនៅសហរដ្ឋអាមេរិកតម្លៃសាំងបានកើនឡើងប្រហែលជា50សេនក្នុងមួយហ្គាឡុងដែលជាការកើនឡើងលឿនបំផុតចាប់តាំងពីព្យុះ Hurricane Katrina ទីផ្សារភាគហ៊ុនអឺរ៉ុបនិងអាមេរិកបានដួលរលំខណៈដែលវិនិយោគិនភ័យខ្លាចការរអាក់រអួលនៃការផ្គត់ផ្គង់ថាមពលពីមជ្ឈិមបូព៌ាក្រុមប្រទេស Group 7កំពុងតែបើកការប្រជុំជាបន្ទាន់ដើម្បីពិភាក្សាអំពីការបញ្ចេញប្រេងបំរុងយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងការឡើងថ្លៃនេះប៉ុន្តែអ្នកជំនាញយល់ថាវានៅតែជាបញ្ហាដ៏ធំធេងដដែលត្រឡប់មកមើលទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងប្រទេសអ៊ីស្រាអែលវិញអង្គភាពសង្គ្រោះបន្ទាន់ Magen David Adom បានរាយការណ៍ថាមានមនុស្ស2នាក់រងរបួសធ្ងន់ដោយសារបំណែកមីស៊ីលរបស់អ៊ីរ៉ង់ដែលធ្លាក់ចំកណ្ដាលប្រទេសកងកម្លាំងការពារកងទ័ពជើងគោក Home Front Command បានចេញការណែនាំយ៉ាងតឹងរឹងដល់ប្រជាជនឲ្យបន្តស្ថិតនៅក្នុងតំបន់សុវត្ថិភាពនិងតាមដានព័ត៌មានជាប្រចាំស្ថានភាពនៅតំបន់មជ្ឈិមបូព៌ាកំពុងស្ថិតនៅក្នុងកលៈទេសៈគ្រោះថ្នាក់យ៉ាងខ្លាំងក្លាបំផុតតើសង្គ្រាមនេះនឹងរីករាលដាលដល់កម្រិតណាហើយតើមេដឹកនាំថ្មីកម្ពុជារបស់អ៊ីរ៉ង់នឹងមានយុទ្ធសាស្ត្រអ្វីបន្តយើងនឹងបន្តរងចាំមើលទាំងអស់គ្នាសូមអរគុណសម្រាប់ការទស្សនារបស់លោកអ្នកជួបគ្នានៅវីដេអូឃ្លីបក្រោយសូមប្រិយមិត្តជួយចុច share វីដេអូនេះជាបន្ទាន់ដើម្បីឲ្យពិភពលោកបានដឹងការពិតផងនិងកុំភ្លេចជួយចុច Subscribe, Like និង Share ដើម្បីកុំឲ្យខកខានព័ត៌មានថ្មីជាបន្តបន្ទាប់។